not a game. It's a rich thing. លោកម៉ោនកាយគ្រប់នឹងជម្រាបសួរប្រិយមិត្តជាទីមេត្រីយើងខ្ញុំសំណោះអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមតានអំពីប្រវត្តិនៃខេត្តបាត់ដំបងអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជាមិនធ្លាប់បានដឹងអំពីប្រវត្តិខេត្តបាត់ដំបងយ៉ាងម៉េចទេអញ្ចឹងដើម្បីដឹងកាន់តែច្បាស់ក៏ដូចជាដឹងពីប្រវត្តិសូមមកតាមដានជាមួយខ្ញុំបាទជាបន្តបាទខេត្តបាត់ដំបងគឺជាខេត្តមួយបាទដែលមហាជនទាំងអស់គ្នាស្គាល់ច្បាស់ហើយហើយក៏មិនដឹងពីប្រវត្តិដែរយើងខ្ញុំនឹងធ្វើការជម្រាបជូនតែម្ដងសាវតាខេត្តបាត់ដំបងបាទតាមសាលាចារឹកថ្មប្រាសាទដែលយើងមាននឹងបានរកឃើញរហូតដល់សពថ្ងៃមុនសម័យនិងសម័យអង្គរគេពុំបានឃើញចែងឲ្យយើងដឹងថាតើសម័យនោះមានភូមិស្រុកណាមួយដែលមានឈ្មោះថាបាត់ដំបងនោះទេប៉ុន្តែយើងក៏ហ៊ានសន្និដ្ឋានបានថាឈ្មោះបាត់ដំបងនេះប្រើបាត់នេះមានប្រើឬក៏មិនប្រើនៅក្នុងសម័យនោះផងដែរប៉ុន្តែនៅក្នុងសម័យអង្គរនិងក្រោយអង្គរបើតាមឯកសារមហាជនខ្មែរមានប្រើឈ្មោះស្រុកបាត់ដំបងហេតុអ្វីបានជាហៅថាបាត់ដំបងប្រវត្តិសាស្ត្រសរសេរលើសិលាចារឹកគឺមិនបានឆ្លើយតបឲ្យដឹងនោះឡើយគឺមានតែនៅក្នុងរឿងព្រេងនិទានតែប៉ុណ្ណោះគឺរឿងលោកតាដំបងក្រញូងអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាចង់ដឹងអំពីរឿងដំណាលលោកតាដំបងក្រញូងបែបណាហើយអញ្ចឹងយើងខ្ញុំនឹងធ្វើការជម្រាបជូនជាបន្តបាទរឿងលោកតាដំបងក្រញូងដែលខ្មែរយើងតែងតែយល់ថាគឺជារឿងដែលកើតចេញតាំងពីសម័យអង្គរដែលបានបន្សល់បាត់ពញ្ញុលពីដើមហេតុដែលនាំឲ្យយើងហៅឈ្មោះថាបាត់ដំបងឬក៏អូដំបងឯឈ្មោះថាព្រះដំបងគឺស្ដេចរាមាទី1កំណត់ឲ្យហៅឈ្មោះនៅក្នុងភូមិសង្កែថាគឺជាព្រះដំបងកាលពីសម័យអង្គរនិងសម័យអង្គរភាគខាងលិចនិងភាគពីយប់នៃបឹងទន្លេសាបគឺជាដែនដីមួយដែលជាដែនដីគេហៅថាដីភិមៈបុរៈនៅក្នុងសម័យអង្គរដែនដីឬក៏ភូមិភាគអមោខៈបុរីមានការរីចម្រើនយ៉ាងខ្លាំងដោយសារតែដីមានជីវជាតិល្អអាចដាំដុះដំណាំស្រូវបន្លែផ្លែឈើផ្សេងៗដោយប្រកបដោយទិន្នផលល្អប្រសើរប្រជាពលរដ្ឋខ្មែរយើងចំនួននោះគឺមករស់នៅភូមិភាគនេះច្រើនណាស់គឺជាភ័ស្តុតាងបង្ហាញគឺមានប្រាសាទបុរាណជាច្រើនសន្ធឹកសន្ធាប់នៅក្នុងតំបន់នោះផងដែរប៉ុន្តែប្រាសាទបុរាណទាំងនោះគឺត្រូវបានរលំបាក់បែកបាត់បង់ស្ទើរតែទាំងអស់លើកលែងតែប្រាសាទបាណន់ប្រាសាទឯកភ្នំប្រាសាទបាសែតប្រាសាទស្ទឹងបន្ទាយទីបាត់បន្ទាយឆ្មាលាក់ជាដើមដែលនាមើលសពមុខមន្ត្រីនិងប្រជាពលរដ្ឋចំនួននោះបានកសាងឡើងសម្រាប់ជាទីសក្ការៈបូជាដល់ព្រះអាទិទេពនិងព្រះទេវៈផ្សេងៗខាងព្រហ្មញ្ញសាសនាឬក៏ដល់ព្រះពុទ្ធសាសនានិងពោធិសត្វផ្សេងៗនៅក្នុងព្រះពុទ្ធសាសនាជាដើមនៅក្នុងសតវត្សក្រោយមកទៀតដែនដីខេត្តបាត់ដំបងត្រូវបានទទួលរងគ្រោះយ៉ាងធ្ងន់ធ្ងរពីចម្បាំងព្រះរាជវាំងបកកថាចម្បាំងវាំងជលដោយការឈ្លានពានពីសំណាក់ពួកសៀមតាំងពីសតវត្សទី15 16 17និង18បានធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងចំនួននោះគឺធ្លាក់ក្រលំបាកព្រាត់ប្រាសនិរិទ្ធបាត់និរិះគ្រួសារទ្រសម្បត្តិផ្ទះសម្បែងគួរឲ្យខ្លោចផ្សាជាទីបំផុតគ្រានោះបាត់ដំបងក្រោយសម័យគ្រប់គ្រងដោយថៃចុងបាននៅចុងសតវត្សទី18ដល់សតវត្សទី20បាត់ដំបងខេត្តបាត់ដំបងនឹងក៏បានធ្លាក់នៅក្រោមអំណាចទួលត្រាជិះជាន់របស់ពួកសៀមអរិយពេជាមួយសតវត្សដែលគ្រប់គ្នាបាត់ដែលគ្រប់គ្រងដោយអំណាចគ្រួសារចៅវាយប៉ែនក្រោយមកក៏គេដាក់ឈ្មោះថាត្រកូលអភ័យបាត់អភ័យវងបាត់ត្រកូលអភ័យវងនឹងអស់6ដំណររហូតដល់ឆ្នាំ1907បាត់តាមការសន្និដ្ឋានបារាំងសៀមចុះនៅថ្ងៃទី23ខែមីនាឆ្នាំ1907សៀមត្រូវប្រគល់ឲ្យមកកម្ពុជាវិញនៅទឹកដីដែលខ្លួនធ្លាប់កាន់កាប់ជាមួយសតវត្សនោះគឺបាត់ដំបងសៀមរៀបអង្គរសរិសភ័ណ្ឌចុងក្រោយគឺការបដូរដោយខេត្តត្រាត់បាត់នឹងកំពុងដាច់នៅហៅថាតំបន់ដាច់សេឬក៏ដែនដីឡាវប៉ែកខាងលើនៅទន្លេមេគង្គប៉ុន្តែក្រោយខែក្រោយមកព្រះព្រះករណាព្រះបាទស៊ីសុវត្ថិទ្រង់បានចេញព្រះរាជប្រកាសលេខ66ចុះនៅថ្ងៃទី6ខែធ្នូឆ្នាំ1907កំណត់ដែនដីបាត់ដំបងត្រូវបែងចែកជា3ខេត្តគឺខេត្តបាត់ដំបងបាក់ខេត្តសៀមរាបនិងខេត្តសរិសភ័ណ្ឌ
នៅក្នុងឆ្នាំ1925ទឹកដីខេត្តបាត់ដំបងត្រូវបានបែងចែកសាជាថ្មីឲ្យទៅជាខេត្តបាត់ដំបងខេត្តសៀមរាបនៅក្នុងនោះខេត្តបាត់ដំបងមានពីរស្រុកគឺស្រុកបាត់ដំបងនិងស្រុកសរិសភ័ណ្ឌហើយនៅក្នុងឆ្នាំ1940បាខេត្តបាត់ដំបងមានស្រុកចំនួន7គឺស្រុកបាត់ដំបងស្រុកសង្កែស្រុកមោងឫស្សីស្រុកអង្គលបុរីស្រុកទឹកជោស្រុកសរិសភ័ណ្ឌនិងស្រុកបាត់ត្បូងបាទនៅក្នុងខែឧសភាឆ្នាំ1953តំបន់រដ្ឋបាលប៉ោយប៉ែតត្រូវបានបង្កើតឡើងដោយចំណុះស្រុកសរិសភ័ណ្ឌខែកក្កដាឆ្នាំ1957បាទស្រុកទឹកជោត្រូវបានបែងចែកចេញជាពីរស្រុកថែមទៀតគឺស្រុកព្រះនេត្រព្រះនិងស្រុកភ្នំស្រុកបាទនៅក្នុងស្រុកស្រីសុភ័ណ្ឌត្រូវបានបែងចែកចេញជាពីរដែរគឺស្រុកស្រីសុភ័ណ្ឌនិងស្រុកបន្ទាយឆ្មារខែមីនាឆ្នាំ1965តំបន់រដ្ឋបាលប៉ោយប៉ែតដែលបង្កើតនៅក្នុងឆ្នាំ1953បាទនោះគឺត្រូវបានចាត់ថ្នាក់ជាស្រុកឈ្មោះថាស្រុកអូជ្រៅខែកក្កដាឆ្នាំ1965ទឹកដីមោងឫស្សីមួយផ្នែកត្រូវបានកាត់ទៅជាតំបន់រដ្ឋបាលកោះក្រឡខែមីនាឆ្នាំ1966ស្រុកថ្មីមួយទៀតត្រូវបានបង្កើតឡើងគឺស្រុកថ្មពួកដែលមានទីតាំងនៅក្នុងថ្មពួកនោះឯងបាទជាមួយនឹងគ្នានេះផងដែរស្រុកបន្ទាយឆ្មារត្រូវបានដកចេញពីខេត្តបាត់ដំបងឲ្យចំណុះខេត្តឧត្តរមានជ័យវិញដែលជាខេត្តទើបបង្កើតថ្មីនៅដើមបាទនៅដើមសម័យសាធារណរដ្ឋខ្មែរមានស្រុកចំនួន2បានបង្កើតឡើងនៅគឺស្រុកបាណននិងស្រុកកោះក្រឡសរុបមកដល់ត្រឹមនេះស្រុកបាត់ដំបងគឺមានចំនួន9បាទនៅក្នុងនោះមានដូចជាស្រុកបាត់ដំបងស្រុកសង្កែស្រុកមោងឫស្សីស្រុកអង្គលបរីស្រុកសរិសភ័ណ្ឌស្រុកអូជ្រៅបាទស្រុកអូជ្រៅស្រុកប្រណិតព្រះស្រុកបាណនស្រុកកោះក្រឡនិងតំបន់រដ្ឋបាលចំនួន2គឺតំបន់រដ្ឋបាលបាក់ព្រានិងតំបន់រដ្ឋបាលវាបាទនៅក្នុងរបបវាលពិឃាត3ឆ្នាំ8ខែ20ថ្ងៃបាទគឺសម័យពលពតនៅខេត្តបាត់ដំបងក៏ដូចជាខេត្តនានាទូទាំងប្រទេសបាទប្រជាពលរដ្ឋត្រូវបានជំនះចុះឡើងចុះឡើងពិសេសនៅក្នុងតំបន់ទីក្រុងប្រជុំជនទៅកាន់ជនបទនិងតំបន់ព្រៃភ្នំខេត្តបាត់ដំបងធ្លាប់ល្បីថាគឺជាជំរុកនៃស្រូវនៃប្រទេសដែលបានក្លាយទៅជាតំបន់ទទួលទីរដ្ឋកម្មកាប់សម្លាប់និងបង្អត់អាហារបាទនៅពេលនោះគឺពុំមានព្រំប្រទល់ច្បាស់លាស់នោះទេដោយអង្គការដឹកនាំមនុស្សដាក់ខេត្តបាត់ដំបងទៅជាតំបន់ភូមិពាកពីយប់ហើយមានតំបន់មួយទៀតគឺតំបន់3និងតំបន់4និងតំបន់ទី5ខណៈនោះគឺមានគេហៅថាស្រុកខ្លះផងដែរដូចជាស្រុកភ្នំសំពៅស្រុកបាត់ដំបងស្រុកមង្គលបុរីស្រុកសង្កែស្រុកមោងឫស្សីឲ្យទៅជាស្រុកខ្សែ1ស្រុកខ្សែ2លក្ខជាដើមខេត្តបាត់ដំបងត្រូវបានរំដោះជាស្ថាពរហើយក្រោយប្រឡាយពូជសាសន៍នៅថ្ងៃទី13ខែមេសាបាទថ្ងៃទី13ខែមករាឆ្នាំ1979ក្បាលម៉ាស៊ីនដឹកនាំគឺមានឈ្មោះថាគណៈកម្មាធិការប្រជាជនបដិវត្តន៍ខេត្តស្រុកទីរួមខេត្តឃុំនិងសង្កាត់បាទគណៈដែលកម្មាធិការប្រជាជនឃុំសង្កាត់ត្រូវបានជ្រើសរើសដោយការបោះឆ្នោតដំបូងគឺនៅក្នុងបាទនៅក្នុងឆ្នាំ1983និងក្នុងឆ្នាំ1989ដល់ឆ្នាំ1986បាទនៅឆ្នាំ1986ខេត្តបាត់ដំបងមានស្រុកចំនួន9ទីរួមខេត្តចំនួន1នៅក្នុងឆ្នាំ1986ស្រុកថ្មី3ត្រូវបានបង្កើតថែមទៀតគឺស្រុកបាណន់ស្រុកបោបាទបោវ៉េសបាទបោសែតហ្នឹងឬហៅស្រុកឯកភ្នំបាទត្រឹមដំណាក់កាលនេះគឺបាត់បាត់ដំបងមានចំនួន12ស្រុកបាទគឺខេត្តបាត់ដំបងហ្នឹងគឺមានចំនួន12ស្រុកទីរួមខេត្តចំនួន9គឺស្រុកមោងឫស្សីស្រុកសង្កែស្រុកបាណន់ស្រុកឯកភ្នំស្រុកបាត់ដំបងស្រុករតនៈបាទមណ្ឌលស្រុកមង្គលបុរីបាទស្រុកសរិសភ័ណ្ឌស្រុកព្រះនេត្រព្រះស្រុកថ្មពួកស្រុកភ្នំស្រុកនិងស្រុកបោសែតឬក៏ហៅថាបរេសបោវ៉េសបាទនៅក្នុងឆ្នាំ1988ស្រុកចំនួន5គឺស្រុកមង្គលបុរីស្រុកថ្មពួកស្រុកស្រីសភ័ណ្ឌស្រុកព្រះនេត្រព្រះនិងស្រុកភ្នំស្រុកត្រូវបានកាត់ចេញដើម្បីបង្កើតជាខេត្តថ្មីមួយផ្សេងទៀតគឺខេត្តបន្ទាយមានជ័យចាប់តាំងពីពេលនោះរហូតដល់ឆ្នាំ1993ខេត្តបាត់ដំបងមានស្រុកចំនួន7ទីរួមខេត្តចំនួន1នៅក្នុងឃុំចំនួន53និងសង្កាត់ចំនួន10
ក្រោយពីមានរដ្ឋធម្មនុញ្ញថ្មីទីរួមខេត្តបាត់ដំបងត្រូវបានបដូរឈ្មោះមកជាស្រុកស្វាយប៉ាវវិញបាទហើយចំណែកសង្កាត់ទាំង10ត្រូវបានបដូរជាឃុំដូច្នេះហើយខេត្តបាត់ដំបងគឺមានស្រុកចំនួន8ឃុំចំនួន47តែបច្ចុប្បន្នខេត្តបាត់ដំបងស្ថិតនៅភាគពាយ័ព្យនៃប្រទេសមានចម្ងាយ291គីឡូម៉ែត្រពីរាជធានីភ្នំពេញដែលមានប្រទល់ខាងកើតជាប់នឹងខេត្តពោធិ៍សាត់បាត់នឹងបឹងទន្លេសាបខាងលិចជាប់នឹងប៉ៃលិននិងប្រទេសថៃហើយខាងជើងជាប់នឹងបន្ទាយមានជ័យខាងត្បូងជាប់នឹងពោធិ៍សាត់ទិសបាទទិសភាគខាងលិចមានព្រំប្រទល់ប្រវែងជា 144.8 គីឡូម៉ែត្រជាប់នឹងខេត្តចន្ទបុរីត្រាតបាត់នឹងស្រះកែវនៃប្រទេសថៃខេត្តមានផ្ទៃដីសរុបគឺចំនួនបាទ11748គីឡូម៉ែត្រការ៉េបាទស្រុកមានចំនួន13និងក្រុង1បាត់ឃុំមានចំនួន92និងសង្កាត់10នៅភូមិមានចំនួន809ចំនួនគ្រួសារដែលរស់នៅក្នុងខេត្តបាត់ដំបងគឺមានចំនួនបាទចំនួន263,263,000បាទវាស្មើនឹង 263,435 គ្រួសារប្រជាពលរដ្ឋសរុបរស់នៅក្នុងខេត្តបាត់ដំបងគឺមានចំនួន 120,050 នាក់ស្ត្រីចំនួន 602,994 នាក់កម្លាំងពលកម្មជាសក្តានុពលចាប់ពីអាយុ18ដល់អាយុ35ឆ្នាំមានចំនួន 56% កំណើនប្រជាពលរដ្ឋប្រចាំឆ្នាំគឺមាន 2.3% ដងស៊ីតេគឺមានចំនួន1492គីឡូបាត92បាទមានន័យថា10000បាទសូមអធិស្ឋានបាទ10492អ្នកនៅក្នុង1គីឡូម៉ែត្រការ៉េបាទអញ្ចឹងមាន10000អ្នកជាងហើយប្រជាពលរដ្ឋប្រកបរបរកសិកម្មចម្បងគឺមានចំនួន 72.20% កំពស់ទឹកភ្លៀងជាមធ្យមបាទគឺមានចំនួន960បាទមីលីម៉ែត្រនៅក្នុងមួយឆ្នាំអាកាសធាតុគឺមានអាកាសធាតុមធ្យមហ្នឹងគឺពី13អង្សាសេរហូតដល់41អង្សាសេហើយខេត្តមានច្រកព្រំដែនអន្តរជាតិមួយគឺច្រកដងស្រុកកំរៀងបាទនឹងច្រកទ្វារតំបន់ព្រំដែនចំនួន4ផ្សេងទៀតគឺច្រកទ្វារទីគីឡូទី13គឺនៅក្នុងភ្នំដីស្រុកសំពៅលូនបាទហើយច្រកទ្វារអូររំដួលស្រុកភ្នំព្រឹកបាទច្រកទ្វារគេហៅថាអូរអន្លង់ឬក៏សួនអុកបាទសួនសុំបាទនៅក្នុងស្រុកកំរៀងបាទនឹងច្រកទ្វារមួយទៀត400ម៉ែត្របាទគឺនៅស្រុកសំឡូតគេហៅថាឆករកាស្ថានភាពនៅតាមព្រំដែនកម្ពុជាថៃគឺមានកិច្ចសហការគ្នាយ៉ាងល្អប្រសើរនិងផ្តល់ព័ត៌មានឲ្យគ្នាទៅវិញទៅមកសម្រួលចរាចរណ៍នាំចេញនាំចូលពិសេសគឺកសិផលប្រជាពលរដ្ឋនៅក្នុងស្រុកភ្នំនៅក្នុងស្រុកជាប់ព្រំដែនតែម្ដងលទ្ធផល GDP នៅក្នុងឆ្នាំ2016បាទសេដ្ឋកិច្ចខេត្តបាត់ដំបងមានប្រមាណជា638លានរៀលបើគិតជាលុយដុល្លារប្រមាណជា1,550,000បើ7,600លានដុល្លារបាទអញ្ចឹងអត្រាប្តូរប្រាក់គឺ1ដុល្លារស្មើនឹង 40.28 អញ្ចឹងយើងឃើញថានេះគឺជារឿងរ៉ាវមួយតាក់ទងជាមួយនឹងខេត្តបាត់ដំបងដែលការពីមុនហ្នឹងគឺកាន់កាប់ដោយថៃបើមានន័យថាថៃហ្នឹងបានមកកាន់កាប់ប៉ុន្តែក្រោយអាណានិគមបារាំងហ្នឹងគឺបានកាត់ខេត្តបាត់ដំបងហ្នឹងគឺមកឲ្យប្រទេសកម្ពុជាយើងវិញអញ្ចឹងយើងឃើញថាប្រវត្តិបាត់ដំបងគឺបែបនឹងឯងបាទអញ្ចឹងនេះគឺជារឿងរ៉ាវមួយដែលពុកម៉ែបងប្អូនទាំងអស់គ្នាមិនដែលបានដឹងអំពីប្រវត្តិនៅក្នុងខេត្តបាត់ដំបងឥឡូវបានដឹងហើយយើងខ្ញុំក៏ធ្វើការបញ្ចប់ព័ត៌មានត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់ហើយចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗមុនគេពីឆ្នាំយើងខ្ញុំសូមអរគុណសូមជម្រាបលា